มาเลยជាមួយគ្នាតង់ពួកយើងលើកដុំកាងព្រះយេស៊ូវដែលព្រះអង្គមានព្រះតីមេត្តាករុណាឲ្យពួកយើងស្គាល់ពីក្តីស្រឡាញ់ព្រះអង្គក្រុមជំហានក្រុមដងហើមពួកយើងជឿជាក់លើព្រះយេស៊ូវជឿថាព្រះអង្គក្នុងនាមខ្ញុំជាអ្នករៀបចំកម្មវិធី Total Let's Go អ្វីដែលខ្ញុំចង់ឲ្យទាំងបងប្អូនដែលចូលរួមទាំងបងៗកម្មការគឺអប់រំកំសាន្តជំនឿនិងមិត្តភាពចង់ឲ្យបងប្អូនដែលចូលរួមអាចបានទទួលអំណរសប្បាយតាមរយៈការប្រកួតចែកម្លែកពេលវេលាលេងជាមួយគ្នានៅខាងក្រៅច្រើនជាងនៅផ្ទះចុចទូរស័ព្ទទី2ចង់ឲ្យពួកគាត់ស្គាល់និងយល់អំពីជំនឿក្នុងនាមជាគ្រីស្ទបរិស័ទទី3ចង់ឲ្យពួកគាត់ចេះរស់នៅជាក្រុមច្រើនជាងគាត់ពឹងផ្អែកទៅលើគ្រួសារហើយចំពោះបងជាគណៈកម្មការវិញខ្ញុំចង់ឲ្យពួកគាត់ទី1ចេះបែងចែកអំណរសប្បាយចេះអត់ធ្មត់ក្នុងការមើលថែបងប្អូននិងចេះពួកគាត់ហ៊ានសម្រេចចិត្តក្នុងការធ្វើអ្វីមួយនិងចេះដឹកនាំបងប្អូនហើយមួយទៀតគឺចង់ឲ្យពួកគាត់ដូចគ្នាចែកម្លែកពេលវេលាដើម្បីបម្រើព្រះសហគមន៍ទោះបីគាត់រវល់យ៉ាងណាក៏ដោយក៏គាត់អាចបែងចែកពេលវេលាដើម្បីជួយរៀបចំសកម្មភាពនេះសម្រាប់បងប្អូនផងដែរជាដំបូងជំរាបសួរបងទាំងអស់គ្នាសម្រាប់ខ្ញុំគិតថាការចូលរួមរបស់ជំនុំកុមារលើកហ្នឹងវាមានរយៈពេលខ្លីប៉ុន្តែទទួលបានជាច្រើនពីបងប្អូនក៏ដូចជាពីបងក្នុងនាមខ្ញុំជាគណៈកម្មការម្នាក់ដែរមានអារម្មណ៍ថាលើកហ្នឹងចូលរួមមានអារម្មណ៍ថាវាទទួលបានភាពសប្បាយរីករាយក្រៅពីសប្បាយរីករាយហ្នឹងមានការមើលទៅបងប្អូនមានភាពសាមគ្គីគ្នាខ្ញុំជាលើកទី1បងសម្រាប់កម្មវិធីហ្នឹងតាមអារម្មណ៍ខ្ញុំជាគណៈកម្មការផ្ទាល់ហ្មងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំអាចដឹងពីខ្លួនឯងច្រើនជាងមុនដឹងអំពីទំនួលខុសត្រូវក្នុងការសម្រេចចិត្តចាចំណុចដែលជំរុញឲ្យខ្ញុំមានទឹកចិត្តចង់ចូលរួមជាគណៈកម្មការដើម្បីចូលរួមកម្មវិធីនេះគឺខ្ញុំទី1គឺខ្ញុំស្រឡាញ់បងប្អូនហើយឃើញថាបងប្អូនគឺភាគច្រើនគឺគាត់ជាប់នឹងទូរស័ព្ទនិង social media ដូច្នេះខ្ញុំក៏ចង់ឲ្យគាត់យល់ដឹងពីជំនឿយល់ដឹងពីមិត្តភាពដែលនៅជុំវិញគាត់វាមានអីផ្សេងទៀតដែលល្អជាងបណ្ដាញសង្គមនៅខាងក្រៅមែនបងមែនសម្រាប់ខ្ញុំផ្ទាល់ខ្ញុំបានឃើញបងប្អូនរយៈពេល2ថ្ងៃដែលគាត់បានចូលរួមកម្មវិធី Total Let's Go ទី1គឺឃើញពួកគាត់ចេះសាមគ្គីគ្នាចេះជួយគ្នាអត់ធ្មត់នៅគ្រប់បញ្ហាដែលកើតឡើងមួយគាត់ក៏បានអត់ធ្មត់ជាមួយនឹងគ្នាចេះស្រឡាញ់គ្នាជួយគ្នាទៅវិញទៅមកពួកយើងជឿជាក់លើព្រះយេស៊ូវចង់ឲ្យបងប្អូនដែលចូលរួមបោះជំនុំលើកហ្នឹងមានឱកាសក្រោយពួកបងប្អូននឹងដូចបងចឹងជាអ្នកដឹកនាំមួយរូបជាអ្នកដែលកាន់ក្រុមនេះក្រុមនោះដើម្បីជាសសរមួយសម្រាប់វិហាររបស់យើងពេលចប់កម្មវិធីហ្នឹងទៅខ្ញុំសង្ឃឹមថាបងប្អូនគាត់នឹងចេះសម្រេចចិត្តនៅក្នុងជីវិតរបស់គាត់ហើយឲ្យគាត់ហ៊ានធ្វើខុសហើយក៏ហ៊ានកែតម្រូវដែរព្រោះអីបើជីវិតគាត់អត់ធ្វើខុសបានន័យថាគាត់អត់ដឹងថាកែតម្រូវកន្លែងណាទេអ្វីដែលខ្ញុំចង់ឲ្យបងប្អូនទទួលពេលត្រឡប់ទៅវិញនោះគឺទី1គឺមិត្តភាពទី2គឺបទពិសោធន៍ទី3គឺអំណរសប្បាយបងប្អូនហ៊ានសម្រេចចិត្តខ្លួនឯងហើយជាមួយនឹងហ៊ានរស់ដោយខ្លួនឯងហ៊ានធ្វើអ្វីដែលខ្លួនឯងចង់ប៉ុន្តែត្រូវតែគិតឲ្យច្បាស់មុនពេលដែលចង់ធ្វើអ្វីមួយពេលខ្ញុំចូលកម្មវិធី Total Let's Go នឹងហើយខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តហើយជួយកែប្រែខ្ញុំច្រើនជួយឲ្យខ្ញុំចេញកុំឲ្យលេងហ្គេមច្រើនហើយជួយឲ្យខ្ញុំមានភាពក្លាហានមានក្តីសង្ឃឹមរៀនបានសាមគ្គីគ្នាហើយបរៀនមេរៀនដែលពួកខ្ញុំអត់ដឹងមេរៀនព្រះមហាករុណាธิគុណបន្ទាប់ពីខ្ញុំបានចូលកម្មវិធី Total Let's Go នេះវាបានផ្ដល់មេរៀនដល់ខ្ញុំច្រើនខ្លាំងមែនទែនទី1យើងចេះសាមគ្គីគ្នាទី2យើងចេះស្ដាប់គ្នាទៅវិញទៅមកទី3
យើងមានសម្ដាប់ធ្នាប់ជាងមុនហើយទី4វិញពួកយើងចេះតស៊ូទៅមុខ យើងមានបញ្ញាព្រះអង្គមេត្តាជាកម្លាំង ចំពោះកម្មវិធី Total Let's Go នៅពេលក្រោយខ្ញុំនឹងចូលរួមទៀតហើយខ្ញុំចង់ឲ្យបងបន្ថែមកម្មវិធីរៀងច្រើនជាងនឹងតិចទៀតពង្រឹងទៅលើការសាមគ្គីលើគ្នានិងជឿទុកចិត្តគ្នាទៅវិញទៅមក ពេលមានកម្មវិធីទៀតមិនចូលការប្រែទេព្រោះវាសប្បាយខ្ញុំអរគុណលោកគ្រូអ្នកគ្រូដែលបានរៀបចំកម្មវិធីត Let's Go អរគុណសង្ឃឹមថានឹងជួបគ្នានៅពេលឆាប់ៗទៀតបាយបាយ អរគុណច្រើនបាយបាយ បាយបាយ បាយបាយ សន្មតថាចប់ដោយបរិបូរណ៍យើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងក្រៃលែងដល់អស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលបានចំណាយពេលដ៏មានតម្លៃតាមដានរឿងនេះតាំងពីដើមរហូតដល់ចប់សូមជូនពរសុខភាពល្អប្រាជ្ញាឆ្លៀវវៃនិងសេចក្តីសុខសាន្តចូលមានដល់អស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្រប់ពេលវេលាសូមអរគុណ